បាទនេះ Telegram វាចូលបានដូចមុនទេគឺបច្ចុប្បន្នគឺចូលគឺទាមទារបង់ប្រាក់ខ្លះក៏បង់ម៉ាឡា49សេនឬក៏99សេនឬក៏1ដុល្លារខ្សែលើ Telegram ហ្នឹង version តំណាតែបើខ្ញុំ download តាមរយៈនេះ download តាមរយៈ Chrome ខ្ញុំសេ Chrome ដោយសារខ្ញុំសេខ្ញុំ download តាម Chrome មិនមែន download តាម Play Store ទេតែលើកប៉ះនេះតិចតួចបងប្អូនមិនបាច់ទៅដូចខ្ញុំក៏បានដែរវាគ្រាន់តែយើង download តាម App Store នេះមក Telegram យើងក៏ចូលតែនេះមិនមែនទៀមទាទាំងអស់ពេលខ្លះយើងព្យាយាមបិទបាឬក៏លុបវា down សាថ្មីនិងព្យាយាមចូលវាម្ដងជាពីរដងមួយថ្ងៃពីរថ្ងៃក៏វាឲ្យដែរដល់មិនបាច់បង់ប្រាក់ដែរព្រោះខ្ញុំជាក់ស្ដែងខ្ញុំបានបោះខ្លួនឯងផ្ទាល់ខ្ញុំបានធ្វើបានតែមិនបាច់បង់ប្រាក់ទេតែបើបងប្អូនចាំបាច់ចាំបាច់លឿនចង់បានលះឬក៏ចង់បានភ្លាមភ្លាមយើងបង់ប្រាក់ទៅប៉ុន្តែគ្រាន់តែនេះខ្ញុំអត់ទាន់ច្បាស់ទេថា sign up for 1ដុល្លារ Telegram Premium for 1 week ហ្នឹងមានន័យថាក្នុងរយៈពេលមួយសប្តាហ៍ Telegram Premium ក្នុងមួយសប្តាហ៍ហ្នឹងមិនដឹងថាវាតម្រូវឲ្យបង់តែ1ដុល្លារហ្នឹងឬក៏មួយអាទិត្យវាកាត់1ដុល្លារទេខ្ញុំអត់ទាន់ច្បាស់ដែរអញ្ចឹងអឺបើបងប្អូនចូល Telegram បែបនេះយើងអាច sign up វាទៅ sign up ជាមួយនឹងកាត់ទឹកប្រាក់ទៅបន្ទាប់មកវានឹងចូលបែបនេះចូលបែបនេះវា load total ឲ្យ1ដុល្លារនេះ premium for 1 week នេះអញ្ចឹងវាដូចតានេះដែរទេវាយើងអត់មានវិធីទេបើសិនណាយើងព្យាយាមតាមចុះវាយូរវាអាចយូរដូចខ្ញុំព្យាយាមចូលច្រើនដងចូលបានមែនប៉ុន្តែវាយូរអញ្ចឹងណាតែបងប្អូនចង់ឲ្យវាកាត់លុយក៏ចូលបានភ្លាមទេអញ្ចឹងយើងគ្រីសមកយើងវាវាណែនាំមកវិញនេះយើងគ្រីសមកហើយយើង pay 1ដុល្លារនេះយើងចុច pay មកបាទនេះដោយសារតែរបស់ភ្ញៀវចឹងខ្ញុំអត់ស្គាល់ account ABA របស់គាត់ទេប៉ុន្តែខ្ញុំនឹងប្រាប់ពីរបៀបចូល ABA ចូល ABA យកអាលេខនេះមកពីណានេះអាលេខកាតអឺ payment card ហ្នឹង payment card វាមាននៅក្នុង ABA របស់បងប្អូនដែរទេអត់បាទទេអញ្ចឹងខ្ញុំសុំបាំងរបស់គាត់តិចដោយសាររបស់ភ្ញៀវទេមិនមែនខ្ញុំទេខ្ញុំបាក់ក្នុងការបង្ហាញទេ ហើយក៏ចាញ់បាទចេញទៅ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 អានេះអឺយើងចូល ABA មកវាលោតបែបហ្នឹងបងប្អូនចូល ABA វាលោតបែបហ្នឹងហើយអញ្ចឹងបងប្អូនចុចកន្លែងកាតនេះមកកន្លែងកាតបងប្អូនវាយវាយពាក្យសម្ងាត់របស់បងប្អូនទៅពាក្យសម្ងាត់ដែល ABA របស់យើងណាយើងវាយពាក្យសម្ងាត់ទៅវានឹងលោតលេខកូដប្រហែលខ្ទង់ឲ្យយើងមើលលេខកូដដូចជាអឺប្រហែលខ្ទង់នៅគេដាក់ហ្នឹងហើយយើងវាយបំពេញចូលឡើងហ្នឹងមក បាទដោយសារនេះខ្ញុំអត់ស្គាល់ password របស់គាត់ចឹងខ្ញុំអត់ហ៊ានបង្ហាញឲ្យនេះទេដោយសារយើងអត់ស្គាល់ password គាត់ដែរគាត់អាហ្នឹងជាទៅហត់ទេបើបងប្អូន ABA របស់ខ្លួនឯងយើងនេះហើយយើងគាត់តែចុចតែកន្លែងនេះមកយើងដឹងដឹងលេខហើយមិនលេខកាតរបស់យើងហើយហើយយើងយកលេខកាតហ្នឹងយកលេខកាតហ្នឹងយកបំពេញកន្លែងនេះមក យកបំពេញមកហើយយើងចុច done ទៅលេខកាតហ្នឹងដូចជា10ខ្ទង់ដែរ14ខ្ទង់គេមានដាក់ក្នុងហ្នឹងទៅដល់ទេនេះហ្នឹងវាយលេខកាតនឹងយើងចូលមកហើយយើងចុច done ទៅវានឹងកាត់លុយយើងហើយបាទហ្នឹងជារបៀបចូល Telegram ហើយយើងអត់មានវិធីក្រៅពីនឹងទេដោយសារវាតឹងរឹងជាងមុនវា កាត់ទៅរក WeChat ដែរឥឡូវអញ្ចឹងវាពិបាកជាងមុនហើយក៏ចូលអស់លុយដែរអស់លុយហើយកាត់តាមរយៈកាតរបស់យើងអឺបើសិនណាជាយើងអត់មាន ABA យើងដាក់ pay តាម Smart Pay ក៏បានប៉ុន្តែបើងាយស្រួលយើងដាក់ ABA ទៅធម្មតាយើងតែងតែមាន ABA ជំ មានតែប៉ុណ្្នឹងទេ Telegram គឺខ្ញុំក៏អត់មានដំណោះស្រាយអីផ្សេងពីនឹងដែរហើយខ្ញុំក៏ព្យាយាមចូលច្រើនដងច្រើនសារក៏វាអាចបានដែរតែដល់ខ្ញុំមិនបានបង់ប្រាក់ទេគឺ Telegram ខ្ញុំផ្ទាល់ដោយសារ Telegram ខ្ញុំវាជាប់ជាមួយ Gmail ខ្ញុំអឺមានអឺ Gmail ជាអីច្បាស់លាស់ចឹងដោយសារអឺខ្ញុំអឺចូលតាមរយៈ Gmail ទៅវាស្រួលជាងចឹងចឹងវាងាយស្រួលជាងនេះតែនេះក៏មានតែលេខយើងអត់ស្គាល់ Gmail គាត់ចឹងមានតែ pay តាមរយៈកាតទេអានេះគេហៅថា Visa card Visa card ហ្នឹងអឺលេខ Visa card របស់យើងរបស់ ABA ABA មានបងប្អូនវាយចូលគឺកាត់លុយហើយចុចដាំដែរតែដោយសារនេះខ្ញុំអត់ចុចបន្តទេដោយសារខ្ញុំអត់ស្គាល់ទេចឹងចាំសួរម្ចាស់គាត់សិនបើគាត់បន្តឲ្យខ្ញុំចុចមកខ្ញុំចុចតាមហ្នឹងទៅកាត់លុយ1ដុល្លារខ្លះក៏1ដុល្លារខ្លះខ្លះក៏1ដុល្លារអរគុណមានតែប៉ុណ្្នឹងទេ។